សូមជម្រាបសួរ SK និងប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសអូស្ត្រាលីថ្ងៃនេះគឺខ្ញុំមានកិត្តិយសសូមជម្រាបបងប្អូនជាព័ត៌មាននៅការទស្សនកិច្ចរបស់ប្រធានស្ដីទីសំរងស៊ីនិងសហការីគឺគាត់នឹងជួបមកដល់ប្រទេសអូស្ត្រាលីនៅថ្ងៃទី17គឺនៅទីក្រុងអាត់ឡេតហើយថ្ងៃទី18គាត់នឹងអញ្ជើញទៅជួបប្រជាពលរដ្ឋនៅទីក្រុងស៊ីដនីបន្ទាប់មកទៀតគឺគាត់នឹងអញ្ជើញទៅទីក្រុងខាន់មារ៉ាដើម្បីជួបប្រជាពលរដ្ឋផងនិងរដ្ឋាភិបាលអូស្ត្រាលីដល់ថ្ងៃទី22គាត់នឹងអញ្ជើញទៅប្រទេស New Zealand ហើយនៅថ្ងៃទី24គាត់នឹងទៅទស្សនកិច្ចនៅ Queensland ដូច្នេះបងប្អូននៅ Queensland ជ្រាបជាព័ត៌មានហើយចុងក្រោយថ្ងៃទី25គឺគាត់នឹងអញ្ជើញមកទីក្រុង Melbourne នេះដូច្នេះព័ត៌មានលម្អិតយើងខ្ញុំនឹងសូមជូនទៅលោកហមរាសូមអរគុណបាទជំរាបសួរអ៊ំពូមីងលោកលោកស្រីជនរាជទាំងអស់អរគុណលោកម៉ែនបណ្ណាអរគុណ SK ក្នុងនាមយើងខ្ញុំជាគណៈបកសង្គ្រោះជាតិប្រចាំរដ្ឋវិទ្យុរយាក៏ដូចជាខាងចលនាស្ត្រីយើងខ្ញុំសូមគោរពអញ្ជើញអ៊ំពូមីងបងប្អូនលោកលោកស្រីទាំងអស់មកចូលរួមទទួលលោកប្រធានស្ដីទីសំរងស៊ីព្រមទាំងលោកស្រីជូឡុងសមូរ៉ាកម្មវិធីនេះនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី25នៅវត្តធំគឺយើងមានកម្មវិធី2ដាច់ដោយឡែកគឺតាមពិតកម្មវិធី2ជាមួយគ្នាគឺពីព្រលឹមគឺយើងធ្វើកម្មវិធីបន់ផ្កាប្រាក់សាមគ្គីបន្ទាប់ពីបន់ផ្កាប្រាក់សាមគ្គីយើងទទួលទានអាហារបន្តិចបន្តួចហើយយើងនឹងមានវេទិកាសាធារណៈដែលយើងនឹងមានលោកប្រធានស្ដីទីលោកស្រីសមូរ៉ាព្រមទាំងយើងនឹងមានខាងសមាគមខ្មែរចូលរួមផងដែរហើយសំខាន់ពីនឹងទៀតយើងសង្ឃឹមថានឹងមានតំណាងរះមកពីគណៈបកពលករដូចជាលោកស្រី Clea O'Neil Anthony Byrne Mark Travers ក៏នឹងចូលរួមជាមួយកម្មវិធីរបស់យើងបាទអ្វីដែលសំខាន់គឺការយើងខ្ញុំសូមអញ្ជើញបងប្អូនមកចូលរួមឲ្យបានច្រើនកុះករពីព្រោះការមកចូលរួមនេះគឺទីមួយគឺយើងផ្ដល់កិត្តិយសដល់ប្រធានស្ដីទីនិងសហការីដែលនឹងធ្វើមាតុភូមិនិវត្តន៍ទៅប្រទេសខ្មែរយើងវិញដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងដើម្បីការពារទឹកដីខ្មែរសង្គ្រោះទឹកដីខ្មែរយើងឲ្យបានគង់វង្សទី1គឺយើងផ្ដល់កិត្តិយសជូនគាត់ទី2វត្តមានរបស់អ៊ំពូមីងលោកលោកស្រីនឹងបញ្ជាក់ថាខ្មែរយើងមិននៅស្ងៀមទេខ្មែរយើងនឹងក្រោកឡើងតស៊ូទាមទារលទ្ធិប្រជាធិបតេយ្យហើយនឹងការពារទឹកដីយើងឲ្យបានគង់វង្សការចូលរួមនេះយើងមានវិធីចូលរួមច្រើនទី1យើងចូលរួមគ្រាន់តែបង្ហាញជាកម្លាំងចិត្តយើងអាចចូលរួមនៅពេលនេះយើងទូរស័ព្ទទៅបងប្អូនតាម Facebook បង្ហាញថាខ្មែរយើងត្រូវក្រោកឈរឡើងដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យទី2យើងអាចចូលរួមអមដំណើរលោកប្រធានស្ដីទីសំរងស៊ីព្រមទាំងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្នុងឆ្នាំ2019នេះដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងសង្គ្រោះជាតិយើងទី3បើយើងមិនអាចចូលរួមដោយផ្ទាល់ទៅជាមួយគាត់យើងក៏អាចចូលរួមចំណែកជាថវិកាថវិកានេះមិនមែនយកមកដើម្បីបុគ្គលណាទេគឺសំខាន់នៅពេលដែលលោកប្រធានស្ដីទីអញ្ជើញទៅស្រុកខ្មែរគឺមានធម៌មេត្តាភូមិនិវត្តន៍អាចនឹងមានការក្រោកឈរឡើង
នៅពេលដែលមានការក្រោកឈរឡើងគឺយើងត្រូវការមហូបអាហារអញ្ចឹងបងទីការមហូបត្រូវការទឹកយើងត្រូវការទំនាក់ទំនងដឹកជញ្ជូនដូច្នេះថវិកានេះគឺសំខាន់ហើយថវិកាដែលយើងបានបណ្ដាបណ្ដានឹងសំខាន់ដែរគឺសំខាន់ត្រង់ថាសកម្មជនយើងជាបន្តបន្ទាប់ត្រូវការរងគ្រោះពីការចាប់ពីរដ្ឋាភិបាលខុសច្បាប់នេះគឺចាប់ដោយសារការបញ្ចេញមតិដូច្នេះថវិការបស់អ៊ំពូមីងបងប្អូនទាំងអស់គឺយើងបានជួយសម្រួលខ្លះដល់ជីវភាពភរិយាឬក៏ប្តីកូនចៅអ្នកដែលជាប់ពន្ធនាគារជាបណ្ដាបណ្ដាដូច្នេះថវិកានេះមែនតែនទៅរួមចំណែកទាំងអស់គឺរួមចំណែកស្ដារលទ្ធិប្រជាធិបតេយ្យនិងការពារប្រទេសខ្មែរយើងឲ្យបានគង់វង្សកុំឲ្យប្រទេសយើងបាត់បង់ភាពជាម្ចាស់ប្រទេសដោយសារជនបរទេសចិនយួនជាដើមនឹងដូច្នេះខ្មែរយើងគឺគ្មានអ្វីក្រៅពីក្រោកឈរឡើងទាំងអស់គ្នាដើម្បីការពារប្រទេសយើងឲ្យបានគង់វង្សហើយការមកចូលរួមនៅថ្ងៃទី25ថ្ងៃសៅរ៍ទី25នៅវត្តពុទ្ធរង្សីនេះគឺជាសក្ខីបង្ហាញដល់បងប្អូនទូទាំងពិភពលោកនៅស្រុកខ្មែរថាយើងនឹងទាមទារលទ្ធិប្រជាធិបតេយ្យលុះត្រាតែបានបាទសូមអរគុណបាទលោកគ្រូនាងខ្ញុំក៏មានមតិបន្តិចបន្តួចក៏សូមថ្ងៃនេះអរគុណ AK Media ហើយនិងអរគុណដល់បងប្អូនទាំងអស់បុរសខ្មែរយើងទាំងអស់ដែលគ្រប់គ្រងសង្គមជាតិហើយក៏ថ្ងៃនេះយើងក៏មានប្រជុំសម្រាប់ពីរឿងលោកប្រធានមេត្តភូមិនេះទស្សនកិច្ចនៅប្រទេសអូស្ត្រាលីថ្ងៃ25ខែទីក្រុងម៉ាប៊ុនថ្ងៃ25ទីក្រុងម៉ាប៊ុនចាប្រទេសអូស្ត្រាលីហើយគាត់នឹងមានពិធីបុណ្យផ្កានៅពេលព្រឹកហើយនឹងពេលថ្ងៃមានកម្មវិធីសាធារណៈរហូតដល់ម៉ោង4ល្ងាចសូមបងប្អូនអញ្ជើញចូលរួមឲ្យបានច្រើនកកកហើយយើងខ្ញុំទាំងអស់គ្នាក៏សូមថ្លែងអំណរអរគុណហើយក៏សង្ឃឹមទុកជាមុននឹងជួបបងប្អូនឲ្យបានច្រើនកកកទាំងអស់គ្នាចា៎ជាព័ត៌មានបន្ថែមគឺខ្ញុំសូមជម្រាបដល់ប្រជាពលរដ្ឋយើងខ្មែរយើងដែលនៅទីក្រុងម៉ែលប៊ន Victoria នេះសូមជាដំណឹងគឺទី1គឺយើងបានគណៈកម្មការយើងបានសម្រេចនិមន្តព្រះសង្ឃគ្រប់វត្តទាំងអស់មកដើម្បីជាយន្តោជូនគាត់នៅពេលដែលលោកប្រធានស្ដីទីនិងសមាជិករបស់គណៈកម្មការសង្គ្រោះជាតិទាំងអស់ត្រឡប់វិលត្រឡប់ទៅវិញហើយទី3ដើម្បីបង្ហាញនៅទឹកចិត្តនិងការគ្រប់គ្រងដែលគាត់កំពុងទៀមទាលទ្ធិប្រជាធិបតេយ្យជូនប្រទេសជាតិជាមួយបងប្អូនទាំងអស់គ្នានឹងសូមបញ្ជាក់ថាពេលវេលាគឺថ្ងៃទី25ខែ8នេះគឺនៅតែមិនដល់3អាទិត្យទេនៅវត្តពុទ្ធរង្សីខ្លាក់រោតដូច្នេះបងប្អូនយើងសង្ឃឹមថាបងប្អូនអាចនឹងមកចូលរួមហើយជាពិសេសក៏សូមគណៈកម្មការយើងខ្ញុំក៏សូមអំពាវនាវបើបងប្អូនអាចធ្វើជាផ្កាដើមផ្កាដើម្បីចូលរួមជាមួយគណៈកម្មការនិងបងប្អូនមួយចំនួនធំដែលគាត់បានបដិញ្ញាថានឹងធ្វើនឹងជួយនឹងគឺយើងមានសេចក្តីត្រេកអរហើយនឹងយើងសង្ឃឹមថាបងប្អូនជួយដោយលោកហេមរាគាត់មានប្រសាសន៍ហើយ
ទៀមទាលទ្ធិប្រជាធិបតេយ្យនិងរំលំរបបផ្ដាច់ការនោះគឺមិនមែនស្រួលទេដូច្នេះការសាមគ្គីជារឿងមួយសំខាន់សម្រាប់ជាតិយើងហើយបងប្អូនឃើញស្រាប់ហើយការវេទនាការធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋស្លូតត្រង់ក្នុងការបញ្ចេញមតិនិងការអ្វីដែលគាត់ទៀមទាសេរីភាពរបស់គាត់នឹងគឺគេធ្វើបាបគេចាប់ដាក់គុកដូច្នេះសូមអំពាវនាវម្ដងទៀតហើយបញ្ជាក់ថាទី25ខែ8ហ្នឹងគឺយើងធ្វើពីម៉ោង9កន្លះព្រឹករហូតដល់ម៉ោង4ល្ងាចដូច្នេះគណៈកម្មការយើងទាំងអស់មានសេចក្តីរីករាយនិងសង្ឃឹមហើយនឹងចាំទទួលបងប្អូនហើយជួបគ្នាហើយនឹងសម្ដែងសំណើពីរឿងនយោបាយដើម្បីសួរបញ្ជាក់ពីគោលនយោបាយច្បាស់របស់ផ្ទាល់របស់បងប្អូនដែលចង់ដឹងពីប្រធានលោកប្រធានស្ដីទីសំរងស៊ីហើយសូមអរគុណហើយសូមជូនពរដល់បងប្អូនដែលបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាហើយជួបគ្នាថ្ងៃទី25សូមអរគុណបាទសូមអរគុណ SK Media